ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណតំណាងរាស្ត្រសហរដ្ឋអាមេរិកនិងជាស្ថាបនិកនៃការបង្កើតច្បាប់ដាក់ទណ្ឌកម្មលើរបបលោកហ៊ុនសែនអះអាងថាសេតវិមានបានទទួលបញ្ជីឬបញ្ចូលសំទោសបានទទួលបញ្ជីឈ្មោះឬបញ្ជីខ្មៅនៃក្រុមមន្ត្រីជាន់ខ្ពស់នៃរបបលោកហ៊ុនសែនដែលចូលដៃចូលជើងបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជារួចរាល់ហើយរដ្ឋបាលរដ្ឋាភិបាលក្រុង Washington នឹងបន្តនីតិវិធីបញ្ចូលឈ្មោះអ្នកទាំងនោះចូលទៅក្នុងបញ្ជីខ្មៅដើម្បីអនុវត្តការដាក់ទណ្ឌកម្មនៅពេលសេចក្តីព្រាងច្បាប់របស់ក្រុមតំណាងរាស្ត្រអាមេរិកចូលជាធរមាននៅពេលឆាប់ឆាប់ខាងមុខនេះលោក Alan Leventhal សហស្ថាបនិកនៃការបង្កើតសេចក្តីព្រាងច្បាប់លេខ HR 5754ស្តីពីប្រជាធិបតេយ្យនៅកម្ពុជា2018ឲ្យដឹងថារហូតមកទល់ពេលនេះក្រសួងការបរទេសសហរដ្ឋអាមេរិកនិងសេដ្ឋវិមានប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump កំពុងត្រៀមចាត់វិធានការដាក់ទណ្ឌកម្មទៅលើក្រុមមន្ត្រីជាន់ខ្ពស់នៃរបបលោកហ៊ុនសែននៅពេលដែលច្បាប់ដាក់ទណ្ឌកម្មទៅលើរបបក្រុងភ្នំពេញចូលជាធរមានភ្លាមៗនោះលោក Alan Leventhal បានប្រាប់ Aziz Ray កាលពីដើមសប្តាហ៍កន្លងទៅនេះថាក្រោយពេលដែលសេចក្តីព្រាងច្បាប់នេះប្រកាសចូលជាធរមានភ្លាមប្រធានាធិបតីមានរយៈពេល180ថ្ងៃក្នុងការសម្រេចចិត្តដាក់ទណ្ឌកម្មទៅលើក្រុមមន្ត្រីនៃរបបក្រុងភ្នំពេញដោយជាការបិទទិដ្ឋការការបង្កកទ្រព្យសម្បត្តិនិងការរឹតបន្តឹងការផ្ទេរសាច់ប្រាក់នៅក្នុងប្រព័ន្ធហិរញ្ញវត្ថុអាមេរិកតែម្ដងលោក Alan Leventhal បញ្ជាក់ថាទណ្ឌកម្មនេះមិនមានឥទ្ធិពលទៅបង្កកទ្រព្យសម្បត្តិរបស់ក្រុមមន្ត្រីនៃរបបលោកហ៊ុនសែនដែលដាក់តម្កល់នៅប្រទេសផ្សេងៗទៀតនោះទេប៉ុន្តែធនាគារនៃប្រទេសទាំងនោះដែលធ្វើវិនិយោគទុនជាមួយនឹងអាមេរិកនឹងបង្កើនការប្រុងប្រយ័ត្នចំពោះលុយដ៏ច្រើនសន្ធឹកសន្ធាប់របស់ក្រុមមន្ត្រីទាំងនោះគណៈកម្មាធិការកិច្ចការបរទេសនៃសភាតំណាងរាស្ត្រសហរដ្ឋអាមេរិកកាលពីថ្ងៃទី17ខែឧសភាកន្លងទៅនេះបានអនុម័តសេចក្តីព្រាងច្បាប់ស្តីពីប្រជាធិបតេយ្យកម្ពុជាឆ្នាំ2018លេខ HR 5754ដើម្បីឆ្ពោះទៅរកការបង្កកទ្រព្យសម្បត្តិការរដ្ឋបិតការចល័តសាច់ប្រាក់នៅក្នុងស្ថាប័នហិរញ្ញវត្ថុអាមេរិកនិងការបិទទិដ្ឋការលើមន្ត្រីរបបយោធាសំទោសនៃរបបលោកហ៊ុនសែនដូចជាមន្ត្រីយោធាជាន់ខ្ពស់មន្ត្រីកងកម្លាំងសន្តិសុខនិងមន្ត្រីសំខាន់ៗដែលបានចូលដៃចូលជើងក្នុងការបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានោះបានអ្នកវិភាគឯករាជ្យលោកបណ្ឌិតឡៅម៉ុងហៃយល់ឃើញថារដ្ឋាភិបាលស៊ុយអែតច្បាស់ជាមិនបន្តផ្ដល់ជំនួយដល់របបលោកហ៊ុនសែនក្នុងស្ថានភាពនយោបាយអាក្រក់បែបនេះនោះឡើយការលើកឡើងបែបនេះគឺស្របពេលដែលមន្ត្រីជាន់ខ្ពស់ការបរទេសស៊ុយអែតកំពុងបំពេញទស្សនកិច្ចនៅកម្ពុជាដើម្បីស្វែងយល់អំពីស្ថានភាពនយោបាយបច្ចុប្បន្នលោកបណ្ឌិតឡៅម៉ុងហៃអះអាងថាការដែលលោកហ៊ាននិយាយថារដ្ឋាភិបាលស៊ុយអែតនឹងមិនបដូរចិត្តរឿងឈប់ផ្ដល់ជំនួយដល់កម្ពុជានេះគឺមកពីរបបលោកហ៊ុនសែនរំលាយគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងស្របច្បាប់ដែលមានអាសនៈក្នុងរដ្ឋសភាទំព័រ Facebook របស់ស្ថានទូតស៊ុយអែតប្រចាំនៅកម្ពុជាបានបង្ហោះវីដេអូឃ្លីបមួយនៅថ្ងៃទី24ខែឧសភានេះអំពីវត្តមានរបស់អគ្គនាយកទទួលបន្ទុកកិច្ចសហប្រតិបត្តិការអភិវឌ្ឍអន្តរជាតិនៃក្រសួងការបរទេសស៊ុយអែតលោកជនសំតោសជូហានេសអូលេជូអូជេលុនដែលបានធ្វើដំណើរមកដល់ប្រទេសកម្ពុជានៅថ្ងៃនេះមន្ត្រីរូបនេះអះអាងថាបញ្ជាក់ថាការចុះទៅកាន់ប្រទេសកម្ពុជាគឺដើម្បីស្វែងយល់អំពីវិវត្តផ្នែកនយោបាយនៅកម្ពុជានិងពិនិត្យមើលគោលនយោបាយផ្នែកអភិវឌ្ឍរបស់ប្រទេសស៊ុយអែតcontinue our deep engagement with Cambodia. ទស្សនកិច្ចនេះមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ឲ្យរដ្ឋាភិបាលស៊ុយអែតនៅក្នុងការពិចារណាថាតើត្រូវបន្តចូលរួមឲ្យស៊ីជម្រៅយ៉ាងដូចម្តេចតទៅទៀតនៅក្នុងប្រទេសកម្ពុជានេះព្រោះមានមូលហេតុច្រើនណាស់ដែលយើងត្រូវតែព្រួយបារម្ភជាពិសេសអំពីស្ថានភាពនយោបាយបច្ចុប្បន្ននៅកម្ពុជានេះឯងរឿងនេះយើងត្រូវតែយកចិត្តទុកដាក់យ៉ាងប្រយ័ត្នប្រយែងបំផុតយើងចង់បន្តជួយដល់សង្គមកម្ពុជាជាពិសេសគឺជំនួយដល់ខាងអង្គការសង្គមស៊ីវិលនិងតួអង្គដែលជួយកិច្ចការសង្គមដទៃទៀតបាទមន្ត្រីនាំពាក្យនៃគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមិនទាន់ហ៊ានអះអាងថាស៊ុយអែតនឹងបន្តជួយដល់កម្ពុជាទៀតឬយ៉ាងណានោះតានោះដែរដោយចាត់ទុកអត់មើលចប់ទស្សនកិច្ចរបស់មន្ត្រីស៊ុយអែតនេះសិនរដ្ឋាភិបាលស៊ុយអែតកាលពីខែវិច្ឆិកាឆ្នាំ2017បានសម្រេចផ្តាច់ជំនួយមួយចំនួនដែលធ្លាប់ផ្តល់ឲ្យកម្ពុជាដោយមិនពេញចិត្តទៅនឹងចំណាត់ការរបបលោកហ៊ុនសែនដែលបំបិតសម្លេងក្រុមបកប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យជំនួយដែលប្រទេសស៊ុយអែតកាត់ផ្តាច់ទាំងនោះគឺទុកតែជំនួយផ្នែកវិស័យអប់រំនិងស្រាវជ្រាវប៉ុណ្ណោះ
រដ្ឋាភិបាលសុយអែតចាត់ទុកចំណាត់ការរបស់របបលោកហ៊ុនសែនថាជាការដើរថយក្រោយនៃលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សលោកអ្នកនាងជាទីមេត្រីលោកសខេរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាអនុប្រធានគណៈបកកណ្ដាលអំណាចបន្តគម្រាមកំហែងចំពោះអ្នកដែលអំពាវនាវកុំឲ្យពលរដ្ឋទៅបោះឆ្នោតការប្រមាណនេះធ្វើឡើងជាបន្តបន្ទាប់ខណៈដែលអតីតប្រធានគណៈបកសង្គ្រោះជាតិនិងជាប្រធានចលនាសង្គ្រោះជាតិលោកសំរងស៊ីអំពាវនាវឲ្យពលរដ្ឋខ្មែរនៅក្រៅប្រទេសទូរស័ព្ទប្រាប់សាច់ញាតិនៅក្នុងស្រុកកុំឲ្យនាំគ្នាទៅបោះឆ្នោតព្រោះគ្មានបកប្រឆាំងចូលរួមនិងចាត់ទុកការបោះឆ្នោតនោះជាការបោះឆ្នោតខ្លាំងខ្លាយឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសុខេងក៏បានអំពាវនាវឲ្យប្រជាពលរដ្ឋចេញទៅបោះឆ្នោតឲ្យបានគ្រប់គ្នានៅថ្ងៃទី27ខែកក្កដាខាងមុខហើយលោកប្រមានថាអ្នកដែលញុះញង់មិនឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតគឺល្មើសច្បាប់ហើយត្រូវប្រឈមទៅនឹងការដាក់ទោសទណ្ឌការអំពាវនាវឲ្យមន្ត្រីរាជការនិងបងប្អូនប្រជាពលរដ្ឋអញ្ជើញទៅបោះឆ្នោតគឺជារឿងត្រឹមត្រូវស្របតាមស្មារតីនៃរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជានិងច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រទុយទៅវិញអ្នកដែលអំពាវនាវញុះញង់រារាំងប្រជាពលរដ្ឋមិនឲ្យទៅចូលរួមបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6នេះពេលខាងមុខនេះគឺជាទង្វើល្មើសនឹងរដ្ឋធម្មនុញ្ញនិងច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រការប្រមានរបស់លោកសខេងបែបនេះធ្វើឡើងនៅក្នុងពិធីសម្ពោធអគាររដ្ឋបាលថ្មីនៃសាលាខេត្តពោធិ៍សាត់នៅព្រឹកថ្ងៃទី24ខែឧសភានេះអ្នកនាំពាក្យនៃក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រក៏បានប្រមានម្ដងហើយម្ដងទៀតដែរថាក្រសួងមហាផ្ទៃនឹងប្តឹងអ្នកឃោសនាមិនឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតទៅតុលាការដើម្បីរឹបអូសទ្រព្យសម្បត្តិជនទាំងនោះលោកថាមូលហេតុដែលប្តឹងរឹបអូសទ្រព្យសម្បត្តិបែបនេះព្រោះក្រុមអ្នកធ្វើសកម្មភាពនេះគឺកំពុងនៅក្រៅប្រទេសប៉ុន្តែការប្រមានបែបនេះត្រូវបានអ្នកច្បាប់និងអ្នកធ្វើការតាក់ទងទៅនឹងការបោះឆ្នោតយល់ថាគឺជាការនិយាយហួសពីច្បាប់ចែងអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកអេងឆៃអៀងដែលកំពុងរស់នៅសហរដ្ឋអាមេរិកបានឲ្យអាស៊ីសេរីដឹងថាលោកមិនព្រួយបារម្ភចំពោះការប្រមានរឹបអូសទ្រព្យសម្បត្តិដោយសារការអំពាវនាវមិនឲ្យពលរដ្ឋទៅបោះឆ្នោតនោះទេលោកចាត់ទុកវិធានការរឹបអូសទ្រព្យសម្បត្តិដែលរបបលោកហ៊ុនសែនប្រមាននៅពេលនេះគឺមិនខុសទៅនឹងរបបខ្មែរក្រហមនោះឡើយខ្ញុំព្យាយាមដែរទៅនឹងមើលឃើញបើខ្ញុំដឹងរឿងហ្នឹងតាំងពីនោះប្រហែលជាដើមចុងឆ្នាំ2013និងដើមឆ្នាំ2014គឺពួកនេះងាប់ហើយគេកំណត់យកថ្ងៃទី29ខែធ្នូ2013ជាថ្ងៃប្រិចប្រដ្ឋរំលំយើងបើខ្ញុំឃើញពីពេលនោះណាអ្នកទាំងនេះងាប់តាំងពីនោះពេលនេះជាពេលបន់ខ្មោចពួកនោះទៀតសម្ងាត់តែខ្ញុំបានមើលឃើញបើសិនបានមើលឃើញនេះថ្ងៃដែលគេប្រកាសនោះប្រហែលម៉ោងក្រោយគឺវាយសកុកយកមកបាទលោកនាងជាទីមេត្រីមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិដែលត្រូវបានរបបលោកហ៊ុនសែនរំលាយគឺអ្នកស្រីជូឡុងស៊ូម៉ារ៉ាអវត្តមានឆ្លោយបំភ្លឺចំពោះសំណុំរឿងពាក់ព័ន្ធទៅនឹងការបង្កើតចលនាសង្គ្រោះជាតិនៅថ្ងៃទី24ខែឧសភានេះតំណាងអัยការអមសាលាដំបងរាជធានីភ្នំពេញលោកសៀងសុកកាលពីថ្ងៃទី30ខែមីនាបានចេញដីកាក៏ហៅអ្នកស្រីជូឡុងស៊ូម៉ារ៉ានិងមន្ត្រីជាន់ខ្ពស់ចលនាសង្គ្រោះជាតិ5រូបទៀតរួមមានលោកសំរងស៊ីលោកអេងឆៃអៀងលោកហូវ៉ាន់លោកតូវ៉ាន់ច័ន្ទនិងលោកនុតរំដួលឲ្យចូលខ្លួនឆ្លើយបំភ្លឺនៅតុលាការក្រុងភ្នំពេញតាមកាលបរិច្ឆេទកំណត់ជុំវិញដំណើររឿងបង្កើតចលនាសង្គ្រោះជាតិដែលរងការចោទប្រកាន់ថាជាការញុះញង់បង្កឲ្យមានភាពវឹកវរនៅក្នុងសង្គមប៉ះពាល់ដល់សន្តិសុខជាតិនិងគោលបំណងផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់អាស៊ីសេរីបានព្យាយាមតាក់ទងអ្នកស្រីជូឡុងស៊ូម៉ារ៉ាដើម្បីសុំការឆ្លើយតបចំពោះការកោះហៅនេះតែទូរស័ព្ទមិនចូលអ្នកស្រីនោះទេលោកសំរងស៊ីនិងលោកអេងឆៃអៀងក៏បានអវត្តមាននិងមិនបានចូលខ្លួនតាមការកោះហៅរបស់តំណាងអัยការអមសាលាដំបងរាជធានីភ្នំពេញលោកសៀងសុកនោះដែរតាមការបរិច្ឆេទកំណត់លោកហូវ៉ាន់ត្រូវចូលទៅបំភ្លឺនៅថ្ងៃទី28ខែឧសភាខាងមុខនេះចំណែកលោកនុតរំដួលត្រូវចូលឆ្លើយបំភ្លឺនៅថ្ងៃទី29ខែឧសភានិងលោកតូវ៉ាន់ច័ន្ទត្រូវចូលបំភ្លឺនៅថ្ងៃទី30ខែឧសភាបាទជាបន្តទៅទៀតនេះយើងបានភ្ជាប់ខ្សែទូរស័ព្ទជាមួយនឹងលោកហូវ៉ាន់មន្ត្រីជាន់ខ្ពស់ម្នាក់នៃគណៈបក្សសង្គ្រោះជាតិដើម្បីឲ្យលោកបកស្រាយបន្ថែមជុំវិញបញ្ហានៃការកោះហៅរបស់តុលាការក្រុងភ្នំពេញករណីរំលាយនឹងជាសមាជិកជាន់ខ្ពស់នៃចលនាសង្គ្រោះជាតិបាទជំរាបសួរលោកហូវ៉ាន់បាទសូមជំរាបសួរលោកតាំងសាឡា
លោកហ៊ុនវ៉ាន់តើលោកនឹងចូលខ្លួនឆ្លើយបំភ្លឺនៅតុលាការក្រុងភ្នំពេញនៅថ្ងៃទី28ខែមុខនឹងដែរទេបាទបាទចំពោះដីកាសាលាដំបូងរាជធានីភ្នំពេញនេះដែលឲ្យលោកខ្ញុំចូលទៅឆ្លើយបំភ្លឺនៅថ្ងៃទី28ខែឧសភានេះគឺយើងខ្ញុំមិនបានទៅចូលឆ្លើយបំភ្លឺទេហើយយើងខ្ញុំក៏មិនបានយកកិត្តិយសចំពោះដីការបស់តុលាការដែលធ្លាប់តែមានភាពមួយណាធ្វើតាមតែការបញ្ជាពីរាជរដ្ឋាភិបាលតែប៉ុណ្ណោះបាទលោកហវ៉ាន់តើចំពោះការចាត់ប្រកាន់ថាការចូលរួមរបស់លោកក្នុងការបង្កើតចលនាសង្គ្រោះជាតិធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសង្គមទៅដល់បញ្ហាសន្តិសុខជាតិឬក៏អង្គភាពចលាចលសង្គមអីផ្សេងៗហ្នឹងតើពិតដោយការចោទប្រកាន់ហ្នឹងដែរទេបាទចំពោះការចោទប្រកាន់នេះវាតែជាការចោទប្រកាន់ដោយអយុត្តិធម៌ជាទីបំផុតពីព្រោះថាខ្ញុំសូមរំលឹកថាហេតុម៉េចបានឈានទៅដល់ការបង្កើតចលនាសង្គ្រោះជាតិដំបូងគឺដោយសារគណៈបកសង្គ្រោះជាតិហ្នឹងមានប្រជាប្រិយភាពអាចនឹងប្រគល់ប្រជាយកឈ្នះគណៈបកប្រជាជនបានហើយមូលហេតុដែលការគ្រប់គ្រងរបស់គណៈបកសង្គ្រោះជាតិនេះកើតឡើងហើយដែលធ្វើឲ្យគណៈបកប្រជាជនបែរជារំលាយគណៈបកសង្គ្រោះជាតិចោលទៅវិញហើយដោយសារការរំលាយគណៈបកសង្គ្រោះជាតិនេះហើយបានយើងបង្កើតនៅចលនាសង្គ្រោះជាតិដើម្បីស្ដារយកគណៈបករបស់យើងមកវិញបញ្ហានេះយើងសូមជម្រាបថាយើងខិតខំដោយហិង្សាការតស៊ូមតិដោយខ្ញុំយកដោយយើងតស៊ូយកលទ្ធិប្រជាធិបតេយ្យនិងសេរីភាពមកវិញហើយយើងចង់ឲ្យបានការដោះលែងលោកប្រធានគណៈកម្មនិងអ្នកទូនយោបាយហើយប្រចាំបានឲ្យមានបណ្ដាញព័ត៌មានឯករាជ្យទាំងអស់គឺត្រឡប់មកវិញដូចជាវិទ្យុអេរ៉ៃដូចជាកម្ពុជារលីកសែតកម្ពុជារលីកសែតព្រំពេញបោះលោកហើយនឹងឲ្យសង្គមជឿត្រឡប់មកវិញដូចជាអង្គការអន្តរជាតិណាប្រជាធិបតេយ្យអន្តរជាតិ NDI ដូចជាបន្ទុកស្ថានភាពនិងសង្គមជឿអតីតគឺមានសិទ្ធិបរិបូរបំពេញភារកិច្ចនៅក្នុងប្រទេសកម្ពុជាហើយជាចុងក្រោយគឺយើងចង់បានតែមានការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នៅកម្ពុជាបាទនោះអ្វីដែលចលនារបស់យើងធ្វើគឺយើងមិនបានធ្វើឲ្យបង្កើតអំពើហិង្សាទេគឺយើងធ្វើដោយសន្តិវិធីដោយអហិង្សាណាហើយនឹងយើងសង្ឃឹមថាប្រជាពលរដ្ឋយើងនឹងគ្រប់គ្រងនៅចលនាសង្គមជាតិហើយនឹងអនុវត្តដោយអហិង្សាទាំងអស់គ្នាដើម្បីឲ្យមានការផ្លាស់ប្ដូរមួយនៅប្រទេសកម្ពុជារបស់យើងដើម្បីប្រទេសកម្ពុជាបានរីកចម្រើនរុងរឿងទៅអនាគតបាទបាទលោកហូវ៉ាន់តើចលនាសង្គ្រោះជាតិដែលបង្កើតឡើងហើយនេះតើរហូតមកទល់ពេលនេះចលនានេះបានសម្រេចគោលដៅអ្វីខ្លះហើយបាទហើយនឹងត្រៀមធ្វើសកម្មភាពអីជាបន្តបន្ទាប់ទៅថ្ងៃមុខទៀតហ្នឹងបាទនេះគឺចលនាគឺយើងឃើញថាយើងបានពង្រឹងទឹកចិត្តហើយនឹងលើកទឹកចិត្តដល់ប្រជាពលរដ្ឋយើងឲ្យនៅរក្សាឧត្តមគតិនិងគោលបំណងរបស់គាត់នៅដដែលគឺគោលបំណងនៃការចាក់ដោមួយរបស់ប្រជាពលរដ្ឋយើងហើយនឹងការធ្វើឲ្យមានប្រជាធិបតេយ្យនិងសេរីភាពឲ្យកើតឡើងវិញ
ជាពិសេសគឺមានការបាក់ឆ្នោតមួយដោយសេរីត្រឹមត្រូវនិងយុត្តិធម៌មានក្នុងពេលឆាប់ឆាប់ខាងមុខនេះបាទនេះហើយអ្វីដែលចលនាយើងធ្វើទីហោដូចជាចុងក្រោយនេះគឺបងប្អូនយើងឯកភាពជាមួយនឹងចលនាថាមិនឲ្យបោះឆ្នោតគឺនៅថ្ងៃទី29កក្កដា2018នេះទេឧត្តមគតិនេះចលនានេះគឺបងប្អូនប្រជាពលរដ្ឋយើងកំពុងតែគាំទ្រកំពុងតែផលផលនេះហើយជាសកម្មភាពចាស់ចាស់ដែលចលនាយើងសម្រាប់បានបាទបាទអាយដំប៉ុន្តែដូចថាអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រហ្នឹងបានលើកឡើងថាអ្នកដែលអំពាវនាវកុំឲ្យពលរដ្ឋចេញទៅបោះឆ្នោតនៅក្នុងខែកក្កដាខាងមុខហ្នឹងគឺថាក្រសួងមហាផ្ទៃនឹងមានវិធានការរឹបអូសទ្រព្យសម្បត្តិអ្នកដែលអំពាវនាវទាំងហ្នឹងតើចំពោះអាយដំវិញតើអាយដំមានការភ័យខ្លាចដែរទេសម្រាប់ទ្រព្យសម្បត្តិរបស់អាយដំនៅក្នុងប្រទេសកម្ពុជាហ្នឹងបាទជាធម្មតាគឺយើងជានយោបាយយើងមិនត្រូវតែមានការពិចារណាមួយថាគិតមួយថាផលប្រយោជន៍របស់ប្រទេសជាតិផលប្រយោជន៍របស់ប្រជាពលរដ្ឋធំជាងផលប្រយោជន៍របស់យើងធំជាងប្រជាសម្បត្តិរបស់យើងដូច្នេះបើគោលដៅរបស់យើងធ្វើដើម្បីប្រជាធិបតេយ្យដើម្បីសេរីភាពដើម្បីការរុងរឿងដើម្បីការរីកចម្រើនដើម្បីសុភមង្គលរបស់ប្រជាពលរដ្ឋយើងដូច្នេះយើងមិនត្រូវបារម្ភទៅលើអ្វីដែលការបំពេញច្បាប់ឬការធ្វើដោយរំលោភមកលើរូបយើងទេគឺយើងកែតហានលះបង់ទីមួយហើយទីពីរយើងក៏ដឹងដែរថាបើធ្វើរបៀបនេះយ៉ាងគឺអត់មានច្បាប់ណាអត់មានច្បាប់ណាដែលគំរូក្រុមតែមិនឲ្យទៅបោះឆ្នោតដែលជំនិតទោះដែលជំនិតទោះទៅរឹបអូសប្រាប់សម្បត្តិវាអត់មានព្រោះថាច្បាប់បោះឆ្នោតក៏និយាយថាយើងបរិញ្ញាគឺអត់មានច្បាប់ឡើយណាដែលហាមគាត់ថាអ្នកមិនទៅបោះឆ្នោតត្រូវតែមានទោសគឺអត់មានណាបាទបាទប៉ុន្តែដូចថាបើសិនបើមានវិធានការបែបនេះឡើងតើដូចថាបើសិនជាវាមិនប៉ះពាល់ដល់បុគ្គលរបស់អាដាមផ្ទាល់តើវាអាចនឹងប៉ះពាល់ដល់ក្រុមគ្រួសាររបស់អាដាមឬក៏សកម្មឬក៏មន្ត្រីជាន់ខ្ពស់នៃគណៈបក្សសង្គ្រោះជាតិឯទៀតដែរទេបាទបើសិនជាអនុវត្តវិបនេះវាប៉ះពាល់ហ្នឹងវាប៉ះពាល់ប៉ុន្តែការប៉ះពាល់យ៉ាងណាក៏ដោយដូចខ្ញុំនិយាយអំឡុងគេថាធ្វើមិនដែលយើងរស់នៅក្នុងរបបមួយដែលអនុវត្តតាមតែតាមតែការចង់បានរបស់រដ្ឋាភិបាលគឺយើងអត់មានជ្រើសយើងអត់មានជ្រើសមានតែតែលក្ខខណ្ឌបាទបាទសូមអរគុណច្រើនលោកហូវ៉ាន់ដែលបានចំណាយពេលជាមួយនឹងទូរទស្សន៍អាស៊ីសេរីនៅពេលនេះបាទសូមជម្រាបលាបាទបាទអរគុណបាទអរគុណបាទបានលោកនាងជាទីមេត្រីក្រសួងកាងារនៅម្ដងបណ្ដាវិជាជីវៈឲ្យដឹងថាកម្ពុជានិងថៃបានរួមគ្នាផ្ដល់ភាពស្របច្បាប់ដល់ពលករចំណាក់ស្រុកខ្មែរជាង300,000នាក់ហើយក្នុងចំណោមពលករខ្មែរជាង400,000នាក់ដែលកំពុងធ្វើការងារខុសច្បាប់ឬគ្មានឯកសារនៅក្នុងប្រទេសថៃលោកអ៊ិតសំហេរដ្ឋមន្ត្រីក្រសួងកាងារបានថ្លែងប្រាប់សារព័ត៌មានក្រោយពីជំនួបការងារនៅទីស្តីការក្រសួងជាមួយនឹងលោកផាន់រយៈផុលថោបដែលជាអគ្គរដ្ឋទូតថៃប្រចាំនៅកម្ពុជាកាលពីថ្ងៃទី22ខែឧសភាថាពលករចំណាក់ស្រុកខ្មែរដែលកំពុងធ្វើការគ្មានឯកសារស្របច្បាប់ក្នុងប្រទេសថៃពីមុនមកនេះឥឡូវបានទទួលភាពស្របច្បាប់ចិត្តអស់ហើយលោកអះអាងថាបច្ចុប្បន្ននៅសល់តែពលករខ្មែរប្រមាណជាង 80,000 នាក់តែប៉ុណ្ណោះដែលកំពុងធ្វើការនៅប្រទេសថៃដោយពុំមានឯកសារស្របច្បាប់នៅឡើយហើយថាក្រសួងនឹងបន្តធ្វើកិច្ចការនេះឲ្យបានរួចរាល់នៅមុនដំណាច់ខែមិថុនាឆ្នាំ2018ដែលជាការបរិឆេទកំណត់របស់អាជ្ញាធរថៃអាជ្ញាធរថៃក្រោមការដឹកនាំដោយរបបយោធារបស់លោកនាយករដ្ឋមន្ត្រីប្រយុទ្ធច័ន្ទអូចាបានរឹតបន្តឹងបញ្ហាជនតោប្រវេសខុសច្បាប់ដោយបានចេញអនុក្រឹត្យច្បាប់ថ្មីដែលតម្រូវឲ្យមានការពិន័យនិងដាក់ទណ្ឌកម្មយ៉ាងតឹងរឹងបំផុតចំពោះករណីនេះហើយនឹងបានទុកពេលវេលាឲ្យកម្ពុជាផ្ដល់ភាពស្របច្បាប់ដល់ពលករចំណាក់ស្រុករបស់ខ្លួន
ឲ្យបានចប់សពគ្រប់នៅត្រឹមថ្ងៃទី30ខែមិថុនាឆ្នាំ2018នឹងមានសុពលភាពចាប់ផ្ដើមអនុវត្តជាផ្លូវការកាលពីពាក់កណ្ដាលឆ្នាំ2017កន្លងទៅនេះអាជ្ញាធរថៃបានរកឃើញថាមានពលករខ្មែរខុសច្បាប់ចំនួន 400,000 នាក់បានធ្វើការខុសច្បាប់នៅប្រទេសថៃឆ្លើយតបទៅនឹងបញ្ហានេះកម្ពុជាបានបញ្ជូនក្រុមការងារអន្តរក្រសួងជាង300នាក់ចុះទៅកាន់មជ្ឈមណ្ឌលចំនួន3នៅទីក្រុងបាងកកខេត្តបន្ទុមផានីនិងខេត្តរះយ៉ងប្រទេសថៃដើម្បីសហប្រតិបត្តិការជាមួយនឹងភាគីថៃក្នុងការផ្តល់ភាពស្របច្បាប់ដល់ពលករចំណាក់ស្រុកខ្មែរទាំងនោះបច្ចុប្បន្នមានពលករចំណាក់ស្រុកខ្មែរជាង1លាននាក់ជាង1លាន60,000នាក់កំពុងធ្វើការស្របច្បាប់នៅក្នុងប្រទេសថៃរបាយការណ៍របស់ការិយាល័យនគរបាលប្រឆាំងការជួញដូរនិងការពារអនីតិជនខេត្តបន្ទាយមានជ័យឲ្យដឹងថាក្នុងខែមេសាឆ្នាំ2018នេះអាជ្ញាធរថៃបានចាប់បញ្ជូនពលករចំណាក់ស្រុកខ្មែរខុសច្បាប់នៅប្រទេសថៃចំនួនជាង 4,000 នាក់មកកម្ពុជាវិញតាមច្រកទ្វារអន្តរជាតិប៉ោយប៉ែតខេត្តបន្ទាយមានជ័យអ្វីខ្លះដែលត្រូវស្វែងយល់ពីកម្ពុជាកម្ពុជាស្ថិតក្នុងចំណាត់ថ្នាក់មិនមានសេរីភាពដូចគ្នានឹងក្រុមប្រទេសប្លុកកុម្មុយនីសចិនរុស្ស៊ីកូរ៉េខាងជើងនិងវៀតណាមពលរដ្ឋកម្ពុជាស្ថិតក្នុងចំណោមប្រជាជនសរុបជិត 3,000 លាននាក់កំពុងរស់នៅក្នុងប្រទេសមិនមានសេរីភាពពិន្ទុសរុបផ្នែកសេរីភាពរបស់កម្ពុជា30ពិន្ទុដែលពិន្ទុ0មានន័យថាមានសេរីភាពតិចតួចបំផុតនិងពិន្ទុ100មានន័យថាមានសេរីភាពបំផុតសេរីភាពនៅកម្ពុជាកំពុងមាននិន្នាការធ្លាក់ចុះដោយសារការបង្ក្រាបទៅលើអ្នកនយោបាយប្រឆាំងអង្គការសង្គមស៊ីវិលប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនឹងការរដ្ឋបិទសេរីភាពលើបណ្ដាញអ៊ីនធឺណិតបាទលោកដានីងជាទីមេត្រីពលរដ្ឋមានចំនួនដីធ្លីជាមួយនឹងក្រុមហ៊ុនចិន New Union Development Group ឬ UDG អះអាងថាពួកគាត់បានប្រមូលផ្ដុំគ្នាជាបន្ទាន់នៅថ្ងៃទី24ខែឧសភាដើម្បីឡើងសុំកិច្ចអន្តរាគមន៍ជាថ្មីម្ដងទៀតនៅក្រសួងដែនដីនគររូបនីយកម្មនិងសំណង់នៅរាជធានីភ្នំពេញការប្រមូលគ្នាឡើងមកភ្នំពេញជាបន្ទាន់នេះគឺដោយសារតែពួកគេសង្កេតឃើញថាអាជ្ញាធរនៅខេត្តកោះកុងគ្មានឆន្ទៈដោះស្រាយដំណោះដីធ្លីឲ្យពួកគាត់នោះទេតំណាងសហគមន៍ថាពលរដ្ឋរងគ្រោះដីធ្លីខ្លះបង្ខំចិត្តទទួលយកដំណោះស្រាយព្រមទទួលយកទីតាំងថ្មីដោយសារតែរងការគំរាមនិងក្រខ្សត់ពេកព្រោះរងគ្រោះរាប់ឆ្នាំមកនេះមិនមានដីដាំដុះនិងគ្មានមុខរបរចិញ្ចឹមជីវិតព្រោះតែរវល់ទាមទារដីមកវិញតំណាងពលរដ្ឋទាំង20គ្រួសារដែលប្រមូលផ្ដុំគ្នាឡើងមកភ្នំពេញស្វែងរកដំណោះស្រាយជាថ្មីពីក្រសួងដែនដីបានជួបមន្ត្រីនៅក្រសួងដែនដីរួចរាល់ហើយនៅល្ងាចថ្ងៃទី24ខែឧសភាប៉ុន្តែមិនទាន់មានដំណោះស្រាយនៅឡើយទេដោយសារមន្ត្រីបានសន្យាថានឹងដោះស្រាយជូននិងហើយនឹងសន្យាឲ្យពួកគាត់ត្រឡប់ទៅផ្ទះវិញពលរដ្ឋបន្តថាពួកគាត់នាំគ្នាដើរសុំផ្ទះបងប្អូននៅភ្នំពេញដើម្បីសម្រាកហើយរង់ចាំដំណោះស្រាយពីរដ្ឋមន្ត្រីក្រសួងដែនដីលោកជាសភារាជមុនសិនទៅព្រមត្រឡប់ទៅខេត្តកោះកុងវិញតំណោះដីធ្លីរវាងពលរដ្ឋនៅឃុំព្រែកខ្សាច់ស្រុកគិរីសាគរខេត្តកោះកុងជាមួយនឹងក្រុមហ៊ុនចិន New Union Development Group បានអូបន្លាយតាំងពីឆ្នាំ2008មកពួកគាត់អះអាងថាបានស្វែងរកកិច្ចអន្តរាគមន៍គ្រប់ស្ថាប័នអស់ហើយទាំងនៅថ្នាក់ក្រោមជាតិនិងថ្នាក់ជាតិដូចជារដ្ឋសភាខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីក្រសួងដែនដីបរិស្ថានជាដើមតែនៅតែគ្មានដំណោះស្រាយបាត់ប្រជាពលរដ្ឋមានទំនាស់ដីធ្លីមួយទៀតជាមួយនឹងក្រមជាមួយនឹងអាជ្ញាធរនៅស្រុកអន្លង់វែងខេត្តឧដុង្គមានជ័យជាង80គ្រួសារបានប្រតិកម្មទៅនឹងការចោទប្រកាន់របស់អាជ្ញាធរស្រុកដែលថាពួកគាត់ជាមុខសញ្ញាក្រមបដិវត្តពណ៌គឺជារឿងមិនត្រឹមត្រូវនោះឡើយពួកគេថាក្រមអ្នកមានអំណាចដែលចោទពួកគាត់ទៅវិញទេជាមុខសញ្ញាក្រមបដិវត្តពណ៌នោះព្រោះមិនព្រមដោះស្រាយបញ្ហាដីធ្លីជូនពួកគាត់តំណាងពលរដ្ឋមានទំនាស់ដីធ្លីនៅស្រុកអន្លង់វែងម្នាក់ថ្លែងមិនបញ្ចេញឈ្មោះឲ្យដឹងនៅថ្ងៃទី24ខែឧសភាថាពួកគាត់មិនមែនជាក្រុមអ្នកនយោបាយហើយក៏មិនមែនជាក្រុមបដិវត្តពណ៌អ្វីនោះដែរពលរដ្ឋរូបនេះបន្ថែមថាអាជ្ញាធរនៅស្រុកអន្លង់វែងមានចេតនាមិនល្អមកលើពួកគាត់ដូច្នេះហើយទើបអាជ្ញាធរចាប់ប្រកាន់ពួកគាត់ដោយគ្មានហេតុផលកាលពីថ្ងៃទី22ខែឧសភាកន្លងទៅនេះអភិបាលស្រុកអន្លង់វែងបានបញ្ជាឲ្យកងកម្លាំងសមត្ថកិច្ចរារាំងមន្ត្រីអង្គការសហប្រជាជាតិប្រចាំខេត្តបាត់ដំបងខណៈដែលពួកគាត់ចុះជួបពលរដ្ឋនៅភូមិអូតាមេងឃុំអន្លង់វែងដើម្បីស្រាវជ្រាវបញ្ហាដំណោះដីធ្លីជាមួយនឹងពលរដ្ឋអះអាងថាអាជ្ញាធរស្រុករំលោភយកដីជាង100ហិកតារបស់ប្រជាពលរដ្ឋជាង80គ្រួសារនៅស្រុកមួយនេះបលូនានិងជាទីមេត្រីតំណាងរាជសហព័ន្ធរបស់សហរដ្ឋអាមេរិកជាស្ត្រីម្នាក់ទៀតទាមទារឲ្យរបបក្រុងភ្នំពេញគឺថារបបលោកហ៊ុនសែននឹង
ឆាប់ស្ដារស្ថានភាពរបស់ប្រទេសឡើងវិញដើម្បីឲ្យពលរដ្ឋខ្មែរបោះឆ្នោតស្របតាមឆន្ទៈរបស់ពួកគាត់បាទសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍របស់ខ្ញុំបាទជាមួយនឹងអ្នកស្រីនីគីសុងកាសតំណាងរាស្ត្រសហរដ្ឋអាមេរិកពីខាងគណៈបកប្រជាធិបតេយ្យប្រចាំរដ្ឋ Massachusetts ដែលមានសេចក្តីដូចតទៅ Hello Miss Congresswoman បាទសួស្ដីអ្នកស្រីតំណាងរាស្ត្រនីគីសុងកាសសប្បាយរីករាយណាស់ដែលបានជួបអ្នកស្រីនៅពេលនេះបាទចា៎សួស្ដីលោកតាំងសារ៉ាដាបាទអ្នកស្រីនីគីសុងកានៅពេលនេះយើងចង់ផ្ដោតទៅលើប្រធានបទអំពីករណីប្រទេសកម្ពុជាបាទស្របពេលដែលរដ្ឋាភិបាលក្រុងភ្នំពេញនឹងកំពុងបិទផ្លូវមិនអោយគណៈបក្សសង្គ្រោះជាតិចូលរួមការបោះឆ្នោតនៅខែកក្កដាខាងមុខនេះសម្រាប់អ្នកស្រីដែលគាំទ្រឲ្យមានការគោរពលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សជាដើមនោះតើអ្នកស្រីមានផែនការស្ដារវិបត្តិនយោបាយបែបនេះដែរទេបាទ You know to improve the situation in CambodiaWell, we're obviously very concerned about the circumstances. ជាយើងមានការព្រួយបារម្ភជាខ្លាំងចំពោះដំណើរការប្រជាធិបតេយ្យនៅកម្ពុជា។ដោយលោកបានដឹងហើយថានៅសហរដ្ឋអាមេរិកយើងនេះគឺមានដំណើរការប្រជាធិបតេយ្យដ៏រឹងមាំមួយដែលអនុញ្ញាតឲ្យគណៈបកធំធំចំនួន2អាចបើកការជជែកវែកញែកជាមួយគ្នាប្រកបដោយវិជ្ជាជីវៈបាន។ក៏ប៉ុន្តែនៅកម្ពុជាបែរជាមានការរំលាយគណៈបកប្រឆាំងចេញពីឆាកនយោបាយទៅវិញ។ជាបញ្ហានេះយើងមានការព្រួយបារម្ភជាខ្លាំងពីព្រោះថាយន្តការប្រជាធិបតេយ្យគួរត្រូវមានការជជែកវែកញែកជាមួយគ្នានោះបែរជាមិនត្រូវបានរដ្ឋាភិបាលអនុញ្ញាតទៅវិញមកនៅពេលនេះមានតំណាងរាស្ត្រអាមេរិកជាច្រើនមកពីគណៈបកប្រជាធិបតេយ្យនិងគណៈបកសាធារណរដ្ឋហ្នឹងគឺថាកំពុងធ្វើច្បាប់មួយដើម្បីដាក់ទណ្ឌកម្មលើរបបលោកហ៊ុនសែនសម្រាប់អ្នកស្រីវិញតើអ្នកស្រីនឹងចូលរួមជាមួយពួកគេដែរទេបាទចាខ្ញុំគ្រប់គ្រងបង្កើតច្បាប់ដែលមានការចូលរួមដោយគណៈបកទាំងពីរបែបនេះឡើងសេចក្តីព្រៀងច្បាប់នេះគឺជាការឆ្លុះបញ្ចាំងអំពីអ្វីដែលបានកើតឡើងមាននៅក្នុងប្រទេសកម្ពុជាហើយដែររបបលោកហ៊ុនសែនកំពុងរារាំងការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ខ្ញុំយល់ថាទង្វើរដ្ឋបတ်របស់លោកហ៊ុនសែននៅពេលនេះគឺมันមានភាពសំរុំចំពោះដំណើរការប្រជាធិបតេយ្យនៅកម្ពុជានោះឡើយប្រសិនបើរដ្ឋាភិបាលលោកហ៊ុនសែនបោះពួយសម្រាប់ដំណើរការបោះឆ្នោតនៅកម្ពុជានៅខែកក្កដាខាងមុខដោយគ្មានវត្តមានរបស់គណៈបក្សសង្គ្រោះជាតិចូលរួមវិញតើអ្នកស្រីទទួលស្គាល់ភាពស្របច្បាប់នៃរដ្ឋាភិបាលលោកហ៊ុនសែនដែលបង្កើតឡើងនោះដែរទេបាទជាជាដំបូងលោកយើងត្រូវដឹងឲ្យច្បាស់ថាអ្វីដែលបានកាត់ឡើងនៅកម្ពុជាអ្វីដែលកំពុងដំណើរការឲ្យមានការបោះឆ្នោតវាតម្រូវឲ្យមានការចូលរួមក្លំមើលការបោះឆ្នោតដ៏ច្រើនពីសហគមន៍អន្តរជាតិចាដូច្នេះប្រសិនបើមានការរំលោភជិះជាន់ណាមួយកាត់ឡើងវាប្រកាសជាមានការកត់ត្រាទុកយ៉ាងត្រឹមត្រូវចាប្រសិនបើដំណើរការបោះឆ្នោតធ្វើឡើងដោយគ្មានគណៈបកប្រឆាំងពិតប្រាកដចូលរួមទេនោះវាក៏គ្មានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នោះដែរដូច្នេះយើងនឹងយកចិត្តទុកដាក់ឃ្លាំមើលអំពីបញ្ហានេះអ្នកស្រីនីគីសុងកាសបាទលោកហ៊ុនសែនហាក់ដូចជាមិនខ្វល់ខ្វាយសោះឡើយអំពីការដាក់សម្ពាធផ្សេងផ្សេងមកលើរដ្ឋាភិបាលរបស់លោកដូចជាករណីសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបដែលកំពុងស្វែងរកការដាក់ទណ្ឌកម្មមកលើរដ្ឋាភិបាលរបស់លោកនេះតើអ្នកស្រីមានប្រតិកម្មយ៉ាងណាដែរបាទចាលោកនេះជាការស័កសមជាទីបំផុតក្នុងការធ្វើច្បាប់របស់ក្រុមតំណាងរាអាមេរិកដើម្បីដាក់ទណ្ឌកម្មដល់របបលោកហ៊ុនសែននេះចាយើងនឹងចាត់វិធានការទៅលើទំនាក់ទំនងខាងផ្នែកពាណិជ្ជកម្មនិងសេដ្ឋកិច្ចរបស់កម្ពុជាជាមួយនឹងសហរដ្ឋអាមេរិកថែមទៀតប្រសិនបើការដាក់សម្ពាធខាងផ្នែកការទូតទទួលបានបរាជ័យនោះបានអ្នកស្រីនីគីសុងកាសំណួរចុងក្រោយរបស់ខ្ញុំគឺថាអ្នកស្រីដឹងទេថានៅពេលនេះលោកអង្គរទ្ធីដែលជាអតីតក្រុមប្រឹក្សាក្រុងលូវែលនិងជាសកម្មជនសហគមន៍ដ៏សកម្មម្នាក់កំពុងដំណើរការប្រជែងយកតួនាទីជាក្រុមប្រឹក្សានៃរដ្ឋ Massachusetts តើអ្នកស្រីមានការគាំទ្របេក្ខភាពរបស់លោកអង្គរទ្ធីនេះដែរទេបាទជាយើងមានសំណាងល្អណាស់ដែលមានសហគមន៍ខ្មែរអាមេរិកដ៏ច្រើនទី2នៅក្នុងសហរដ្ឋអាមេរិករស់នៅទីក្រុងលូវែលហើយដែលយើងមានបេក្ខជនល្អមួយចំនួនកំពុងប្រកួតប្រជែងគ្នានៅទីនេះចានៅពេលនេះយើងមិនត្រឹមតែមានបេក្ខជនបរតខ្មែរអាមេរិកលោកអង្គរទ្ធីតែម្នាក់នោះទេក៏ប៉ុន្តែយើងមានប្រជាបរតខ្មែរអាមេរិកដល់ទៅ3អ្នកឯណោះចាខ្ញុំសប្បាយរីករាយណាស់ដែលឃើញបេក្ខជនជាប្រដ្ឋខ្មែរអាមេរិកដ៏មានទេពកោសល្យទាំងនោះកំពុងចូលរួមយ៉ាងសកម្មក្នុងឆាកនយោបាយរបស់អាមេរិកចានៅពេលនេះខ្ញុំសូមមិនបង្ហាញចំហគាំទ្របេក្ខជនមួយណានោះទេក៏ប៉ុន្តែខ្ញុំរីករាយដែលបានឃើញសហគមន៍ខ្មែរអាមេរិកក
ំពុងចូលរួមយ៉ាងខ្លាំងក្នុងបញ្ហានយោបាយនៅសហរដ្ឋអាមេរិកនេះចានេះជាអ្វីដែលធ្វើឲ្យមានការផ្លាស់ប្ដូរនៅក្នុងសហគមន៍បាទសូមអរគុណច្រើនអ្នកស្រីនីគីសង្កាសបាទចាលោកតាំងសារដាសូមអរគុណដូចគ្នាចាបាទលោកនាងទៅបានស្ដាប់ទៅបានទស្សនាបទសម្ភាសរបស់ខ្ញុំបាទជាមួយនឹងអ្នកស្រីនីគីសង្កាសតំណាងរាជអាមេរិកពីខាងគណៈបកប្រជាធិបតេយ្យប្រចាំរដ្ឋ Massachusetts អំពីការគ្រប់គ្រងរបស់អ្នកស្រីទៅលើសក្តិព្រៀងច្បាប់ក្នុងការដាក់ទណ្ឌកម្មរបបលោកហ៊ុនសែនបាទលោកនាងជាទីមេត្រីមន្ត្រីកម្ពុជាកំពូលក្នុងជួរកងយុទ្ធពលខេមរៈភូមិន្ទយ៉ាងហោចណាស់3រូបនឹងត្រូវជួមុខតំណែងក្នុងពេលឆាប់ឆាប់ខាងមុខនេះក្នុងនោះមានទី1គឺលោកប៉ុលសរឿនអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទទី2លោកគុនគីមអគ្គបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទផងនិងជានាយសេនាធិការចម្រុះនៃកងយុទ្ធពលខេមរៈភូមិន្ទផងទី3គឺលោកមាសសភាជាអគ្គបញ្ជាការរងដែរនិងជាមេបញ្ជាការកងទ័ពជើងគោកដោយឡែកមន្ត្រីជាន់ខ្ពស់នៃក្រសួងការពារជាតិដែលជាមន្ត្រីទី4ដែលត្រូវជួមុខតំណែងដែរគឺលោកទៀបាញ់ដែលជាឧបនាយករដ្ឋមន្ត្រីផងនិងជារដ្ឋមន្ត្រីក្រសួងការពារជាតិផងអ្នកនាំពាក្យក្រសួងការពារជាតិលោកឈុំសុជាតិអះអាងនៅលើទំព័រ Facebook របស់លោកនៅថ្ងៃទី22ខែឧសភានេះថាការផ្ជួសទួលនៅទីនេះគឺដោយសារអ្នកទាំងនោះត្រូវឈរឈ្មោះជាបេក្ខជនតំណាងរាស្ត្ររបស់គណៈបកប្រជាជនកម្ពុជាលោកឈុំសុជាតិមិនបានបញ្ជាក់ថាតើការផ្ជួសទួលនៅទីអ្នកទាំងនោះនឹងចាប់ផ្ដើមធ្វើនៅពេលណាឲ្យជាក់លាក់នៅឡើយទេប៉ុន្តែបើតាមច្បាប់បោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រមន្ត្រីកងយុទ្ធពលខេមរៈភូមិន្ទដោយពួកគាត់ដែលត្រូវឈរឈ្មោះតំណាងរាស្ត្របែបនេះត្រូវដាក់ពាក្យស្នើសុំឈប់សុំច្បាប់ឈប់ពិសេសយ៉ាងតិចណាស់7ថ្ងៃមុនថ្ងៃបើកយុទ្ធនាការឃោសនាបោះឆ្នោតមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់របស់អង្គការ Confrere លោកកនសវាងអះអាងថាការដែលមន្ត្រីក្រាក់ក្រាក់នៅក្នុងស្ថាប័នជាតិសន្និមត់ថាជាមនុស្សអាព្យាក្រឹតប្រឡូកក្នុងឆាកនយោបាយបំរើបកកណ្ដាលអំណាចបែបនេះគឺជាមិនផុតពីទំនាស់ផលប្រយោជន៍នោះឡើយទោះបីចាំអញ្ចឹងមានន័យថាវាអាចមានការគិតពីប្រយោជន៍នៃការចំណេញបាក់របស់ខ្លួនជាធំហើយណានេះគឺជារឿងវិជ្ជាបំផុតទេដោយសារហេតុអីដោយសារតែគាត់ជាមន្ត្រីនយោបាយផងគាត់ជាមន្ត្រីរបស់ស្ថាប័នការពារជាតិផងជាមន្ត្រីប៉ូលីសធានផងនេះហើយវាផ្ដល់អំណាចទៅឲ្យអ្នកដែលមានសិទ្ធិអំណាចនៃទ័ពនឹងវាអត់ច្បាស់លាស់ពីរឿងវិងថាបានអឯករាជ្យនិងថាបាននយោបាយទេបាទបាទទោះជាយ៉ាងនេះក្តីការជួសទូនីតិឋានៈកម្ពូលកម្ពូលមកធ្វើជាបេក្ខជនតំណាងរាស្ត្រសាមញ្ញបែបនេះគឺមិនមែនជារឿងចៃដន្យនោះទេស្របពេលដែលមន្ត្រីជាន់ខ្ពស់របស់គណៈបកប្រជាជនកម្ពុជាកំពុងតែដំឡើងឋានៈកូនចៅរបស់ខ្លួនឲ្យឡើងកាន់តំណែងធំធំនៅក្នុងជួរកងទ័ពនេះមិនយូរមិនឆាប់អ្នកទាំងនោះនឹងចូលដណ្ដើមយកតំណែងកម្ពុជាកម្ពូលទាំងនេះដើម្បីតទាយិទ្ធនៃគ្រួសារត្រកូលអ្នកមានអំណាចដើម្បីបន្តក្តោបក្តាប់អំណាចយូរអង្វែងដល់កូនតចៅតទៅទៀតជាឧទាហរណ៍កាលពីខែកុម្ភៈកន្លងទៅនេះលោកគុនគីមបានប្រកាសផ្ទេរសិទ្ធិដឹកនាំបញ្ជាការការងារសេនាធិការចម្រុះទៅឲ្យកូនប្រុសច្បងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកហ៊ុនម៉ាណែតទទួលដឹកនាំការងារសេនាធិការចម្រុះផ្នែកកងទ័ពនេះចាប់ពីពេលនោះមកលោកគុនគីមនៅពេលនេះបែរជាមកឈរឈ្មោះជាតំណាងរាស្ត្រសាមញ្ញមួយរូបនៅខេត្តឧត្តរមានជ័យទៅវិញស្របពេលជាមួយគ្នានេះដែរកូនកូនរបស់មន្ត្រីជាន់ខ្ពស់ជាច្រើនក្នុងជួរបកកណ្ដាលអំណាចរួមទាំងកូនប្រសាផងសុទ្ធតែត្រូវបានដំឡើងតួនាទីធំធំយ៉ាងឆាប់រហ័សក្នុងជួរនគរបាលជាតិកងយុទ្ធពលខេមរៈភូមិន្ទនិងមានតួនាទីដឹកនាំធំធំផ្សេងៗទៀតបាទលោកនាងជាទីមេត្រីអាជ្ញាធរខេត្តមណ្ឌលគិរីនិងមន្ត្រីជំនាញនៃក្រសួងរាយនឹងធម្មពលនៅថ្ងៃអង្គារទី22ខែឧសភានេះបានចុះដល់ទីតាំងអាជីវកម្មរ៉ែមាសរបស់ក្រុមហ៊ុនចិនដោយបានស្រង់យកសំណាក់សារធាតុមួយចំនួនយកទៅពិសោធន៍និងសម្រេចផ្អាកអាជីវកម្មរករករ៉ែមាសនៅតំបន់នោះទាំងអស់ដូចជាបណ្ដោះអាសន្នរួមទាំងអាជីវកម្មលក្ខណៈសហគមន៍ផងដែរអភិបាលរងខេត្តមណ្ឌលគិរីលោកច័ន្ទថាដែលបានចុះពិនិត្យករណីនេះឲ្យដឹងថាក្រុមហ៊ុនចិនឈ្មោះរងឆេងពុំទាន់មានច្បាប់អនុញ្ញាតធ្វើអាជីវកម្មរករករ៉ែមាសនៅឡើយទេប៉ុន្តែគេមានអញ្ញាបានសាងសង់អគារនិងផ្ទុកសម្ភារៈនានាលោកបញ្ជាក់ថាក្រសួងបានអនុញ្ញាតឲ្យក្រុមហ៊ុនសម្អាតទីតាំងអណ្ដូងរ៉ែផ្អាកតាមលក្ខណៈបច្ចេកទេសដែលក្រសួងបានកំណត់លោកថាប្រសិនបើសហគមន៍ប្រទះឃើញក្រុមហ៊ុនចិនធ្វើអាជីវកម្មហួសពីអញ្ញាបានសហគមន៍អាចដាក់ពាក្យប្តឹងទៅអញ្ញាធរខេត្តចាត់វិធានការតាមផ្លូវច្បាប់រដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងសិប្បកម្មលោកចំប្រសិទ្ធកាលពីពេលថ្មីៗនេះថាសារធាតុដែលនៅពីក្រោយនៃករណីស្លាប់នៅខេត្តក្រចេះនឹងបញ្ជូនទៅសង្គ្រោះបន្ទាន់បណ្ដាលមកពីការប្រើប្រាស់ថ្នាំគីមីមានឈ្មោះថាក្រូមនិងស្យ៉ានីតដែលគេប្រើសម្រាប់ចម្រាញ់រ៉ែមាស
លោកថាអាញាធរនឹងចាត់វិធានការនៅក្នុងពេលឆាប់ៗចំពោះអាជីវកម្មរ៉ែដែលប្រើសារធាតុលាងមាសមិនត្រឹមត្រូវធ្វើឲ្យពលរដ្ឋនៅក្នុងខេត្តក្រចេះនិងមណ្ឌលគិរីពលនឹងស្លាប់អស់ជាច្រើនអ្នកប៉ុន្តែរដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលលោកសុយសែមអះអាងផ្ទុយទៅវិញថាពលរដ្ឋ13អ្នកស្លាប់ដោយសារតែថ្នាំពុលសម្លាប់សត្វល្អិតថ្នាំសម្លាប់ស្មៅនិងស្រាសមិនមែនដោយសារសារធាតុ Zanit នោះទេសហគមន៍ដែលបានទៅដល់ទីតាំងរ៉ែមាសនៅក្នុងក្រុមហ៊ុនចិនថ្លែងមិនហ៊ានបញ្ចេញឈ្មោះឲ្យដឹងថាក្រុមហ៊ុនចិនបានរករករ៉ែមាសនិងត្បូងនៅតំបន់នោះអស់ជាច្រើនឆ្នាំមកហើយប៉ុន្តែលោកក៏ទើបតែឮថាអាជ្ញាធរចុះស៊ើបអង្កេតលោកត្អូញត្អែថាពលរដ្ឋចំនួន3ឃុំនៅក្នុងស្រុកកៅសីមាបានជួបវិបត្តិបញ្ហាខ្វះទឹកប្រើប្រាស់លំបាកវេទនាហើយសត្វពាហនៈអ្នកស្រុកងាប់ជារៀងរាល់ឆ្នាំលោកថាកាលពីពេលថ្មីៗនេះអ្នកភូមិបាត់បង់គោជាង10ក្បាលនិងងាប់ជិត10ក្បាលដោយសង្ស័យថាពុលទឹកអូរបាទលោកនៅនឹងជាទីមេត្រីសម្ព័ន្ធជនជាតិដើមភាគតិចអាសំតោសសម្ព័ន្ធជនជាតិដើមភាគតិចអាស៊ីនិងសម្ព័ន្ធជនជាតិដើមភាគតិចកម្ពុជាទាមទារឲ្យរបបលោកហ៊ុនសែនស៊ើបអង្កេតជាបន្ទាន់ចំពោះករណីគម្រាមសម្លាប់សកម្មជនបរិស្ថានតំបន់អារ៉ែងលោកវ៉ែនអែតព្រមទាំងធានាសុវត្ថិភាពនិងសន្តិសុខដល់សកម្មជនរូបនេះសេចក្តីថ្លែងការណ៍រួមគ្នាកាលពីថ្ងៃទី21ខែឧសភាអង្គការទាំងពីរនេះជំរុញឲ្យអាជ្ញាធរពាក់ព័ន្ធរួមមានក្រសួងបរិស្ថានក្រសួងមហាផ្ទៃនិងក្រសួងការពារជាតិឲ្យសហការគ្នាក្នុងការតាមចាប់ខ្លួនជនល្មើសនិងបាក់ពួកយកបផ្ដន់ទាទោសតាមផ្លូវច្បាប់លើពីនេះទៅទៀតអង្គការទាំងពីរក៏បានស្នើឲ្យអាជ្ញាធរនៃរបបលោកហ៊ុនសែនបញ្ឈប់ការក្រឡៃទៅជារឿងខុសច្បាប់ចំពោះសកម្មភាពតស៊ូមតិដោយអហិង្សារបស់សកម្មជនការពារតំបន់អរ៉ែងតទៅទៀតនិងបញ្ឈប់ការរំលាយសំទោសការរំលាយអភិបាលកិច្ចតាមបែបប្រជាធិបតេយ្យក្រៅពីនេះអង្គការទាំងពីរក៏បានស្នើឲ្យរបបក្រុងភ្នំពេញគាំទ្រចំពោះការការពារដីធ្លីរបស់ជនជាតិដើមភាគតិចចងនៅតំបន់អរ៉ែងតាមរយៈការចុះបញ្ជីកម្មសិទ្ធិដីធ្លីសមរភាពឲ្យពួកគេជនជាតិដើមភាគតិចចងនឹងជាសកម្មជនការពារបរិស្ថានតំបន់អរ៉ែងលោកវ៉ែនអែតត្រូវបានជនមិនស្គាល់មុខលបបាញ់ប្រហារប៉ុនពងផ្ដាច់ជីវិតកាលពីម៉ោងជាង10យប់ថ្ងៃទី12ខែឧសភាដោយលោកកំពុងដើរតម្រង់ទៅបន្ទប់ទឹកចម្ងាយប្រហែលពី10ម៉ែត្រពីផ្ទះរបស់លោកហេតុការណ៍នេះបានកើតឡើងក្រោយពេលដែលសកម្មជនការពារបរិស្ថានរូបនេះបានវិលត្រឡប់ទៅភូមិវិញដើម្បីទៅបំភ្លឺករណីរងការគំរាមសម្លាប់ពីជំទប់ទី1ឃុំជំនប់ឈ្មោះទិលច័ន្ទលោកបានប្រាប់អាស៊ីសេរីថាការលួចបាញ់ប្រហារនេះទំនងដោយសារតែមូលហេតុ2យ៉ាងគឺការរើអើងផ្នែកនយោបាយនិងការគុំគួនពីសំណាក់ក្រុមជនល្មើសបំផ្លាញព្រៃឈើក្រោយហេតុការណ៍លោកបាញ់ប្រហារនេះមកលោកវ៉ែនអែតបានត្រូវបង្ខំចិត្តរត់ភៀសខ្លួនសារជាថ្មីបន្ទាប់ពីបានរត់ចេញពីភូមិជាមួយនឹងក្រុមគ្រួសារដោយសារការរងការសម្លាប់ពីលោកទិលច័ន្ទកាលពីថ្ងៃទី17ខែមេសាកន្លងទៅនេះលោកបានបញ្ជាក់ប្រាប់អាស៊ីសេរីថាការរត់គេចខ្លួនលើកនេះលោកមិនបានកំណត់ថ្ងៃវិលត្រឡប់មកវិញទេព្រោះលោកយល់ថាស្ថានភាពពេលនេះគឺมันអាចបន្តស្នាក់នៅភូមិច្រករុស្សីឃុំចំណប់ស្រុកថ្មបាំងខេត្តកោះកុងតទៅទៀតបានឡើយរហូតដល់ក្រោយការបោះឆ្នោតបាទលោកនៅនេះជាទីមេត្រីក្រមប្រជាពលរដ្ឋមានចំនួនដីធ្លីជាមួយនឹងក្រុមហ៊ុនស្គរអំពើរបស់លោកអុកញ៉ាលីយ៉ុងផាត់នៅខេត្តកំពង់ស្ពឺបាននាំគ្នាមកស្វែងរកកិច្ចអន្តរាគមន៍នៅក្រសួងដែនដីនៅព្រឹកថ្ងៃទី22ខែឧសភានេះនៅរាជធានីភ្នំពេញពួកគាត់មានគ្នាចំនួន70អ្នកតំណាងឲ្យពលរដ្ឋចំនួន1500គ្រួសារក្នុងឃុំ3គឺឃុំហៅសំណំឃុំសង្កែទៀតតបឃុំត្រពាំងជោស្រុកអូរ៉ាល់ពួកគាត់អះអាងថាពលរដ្ឋនៅទីនោះរងការរំលោភយកពីក្រុមហ៊ុនចំនួន3ក្នុងនោះគឺក្រុមហ៊ុនចំការអំពើរបស់លោកអុកញ៉ាលីយ៉ុងផាត់សមាជិកព្រឹទ្ធសភារបស់គណៈបកកណ្ដាលអំណាចតំណាងពលរដ្ឋរងគ្រោះដីធ្លីម្នាក់គឺលោកអឹមចែមអះអាងថាការមកសុំកិច្ចអន្តរាគមន៍ពីក្រសួងដែនដីជាលើកទី12ហើយលោកថាបើទោះបីជាលើកទី12ហើយក៏ដោយក៏ពលរដ្ឋគ្មានជម្រើសអ្វីក្រៅពីមកសុំអង្វរលោករដ្ឋមន្ត្រីក្រសួងដែនដីឲ្យជួយនោះទេព្រោះពួកគេមិនមានសង្ឃឹមទៅលើអាជ្ញាធរថ្នាក់ខេត្តមន្ត្រីក្រសួងដែនដីសន្យាទៅដោះស្រាយដល់ទីតាំងនៅសប្តាហ៍ក្រោយរីឯសង្គមសិវិលពេញចិត្តទៅនឹងការសន្យានេះតែស្នើសុំឲ្យដោះស្រាយជូនពលរដ្ឋឲ្យបានលឿនជាទីបំផុតជាច្រើនឆ្នាំមកនេះប្រជាពលរដ្ឋរាប់រយគ្រួសារតែងបានចេញមុខតវ៉ានៅមុខក្រុមហ៊ុនស្ថានទូតអឺរ៉ុបដែលជាប្រទេសទិញស្ករពីកម្ពុជា
និងអង្គការសិទ្ធិមនុស្សជាច្រើនទៀតរួមទាំងរដ្ឋសភាប៉ុន្តែការតវ៉ាភាគច្រើនមិនមានដំណោះស្រាយនោះទេពលរដ្ឋមានចំនួនទាំងនោះអះអាងថាពួកគាត់ភាគច្រើនរងគ្រោះពីការវិនិយោគដាំដំណាំអំពៅរបស់លោកអុកញ៉ាលីចំផាត់ដែលធ្វើការសម្អាតនៅទីនោះបណ្ដាមានការបណ្ដេញពលរដ្ឋដែលរស់នៅនៅតំបន់ដាច់ស្រយាលនៅតាមជើងភ្នំជាដើមហើយជួលដីក្រុមហ៊ុនតូចៗជាច្រើនឲ្យដាំដុះដំណាំអំពៅលើដីរបស់អ្នកភូមិថែមទៀតចំណែកពលរដ្ឋមានចំនួនដីធ្លីទាំងនោះក៏បានទទូចសុំឲ្យក្រសួងដែនដីនគររូបនីយកម្មនិងសំណង់ដោះស្រាយតាមការសន្យាឲ្យបានឆាប់រហ័សព្រោះពួកគាត់ត្រូវការធ្វើស្រែដើម្បីចិញ្ចឹមជីវិតនៅដើមរដូវវស្សានេះបានលោកនៅនឹងជាទីមេត្រីឆ្នាំការពីប្រិឈើនិងសត្វព្រៃអះអាងថាពួកគេរកឃើញអន្ទាក់សម្រាប់តាក់សត្វព្រៃជាង100,000អន្ទាក់នៅក្នុងឧទ្យានជាតិកម្ពុជាអន្ទាក់ឬខ្សែប្រាំងម៉ូតូអាចសម្លាប់សត្វព្រៃនៅទូទាំងតំបន់អាស៊ីភាគអាគ្នេយ៍ចាប់ពីសត្វដំរីរហូតដល់សត្វក្តាន់ញៃបញ្ហានេះកើតមានឡើងកាន់តែធ្ងន់ធ្ងរទៅដែលអ្នកវិទ្យាសាស្ត្រចាត់ទុកតំបន់អភិរក្សនៅក្នុងតំបន់នោះថាជាតំបន់ព្រៃឈើទទេខ្សែប្រាំងម៉ូតូហាក់ដូចជាខ្សែសាមញ្ញប៉ុន្តែវាអាចសម្លាប់សត្វខ្លាឃ្មុំខ្លាសំបីតែកូនដំរីអ្នកប្រមាញ់នៅក្នុងស្រុកប្រើខ្សែកាបទាំងនេះដើម្បីធ្វើអន្ទាក់សម្លាប់សត្វជាច្រើនប្រភេទរួមទាំងសត្វជិតផុតពូជនៅតំបន់អាស៊ីភាគអាគ្នេយ៍ថែមទៀតសារព័ត៌មានស្ដីពីជីវៈចម្រុះបានបង្ហាញពីចំនួននៃការដាក់អន្ទាក់សម្លាប់សត្វព្រៃក្នុងអូសានជាតិជួរភ្នំក្រវាញរបស់កម្ពុជាហើយដែលអង្គការសម្ព័ន្ធភាពសត្វព្រៃ Wildlife Alliance បានដកអន្ទាក់នោះចេញទាំងនោះចេញវិញបានចំនួនជាង100,000អន្ទាក់ក្នុងរយៈពេល6ឆ្នាំកន្លងមកនេះលោក Thomas Gray ដែលជាអ្នកដឹកនាំនិពន្ធកាសែតស្ដីពីជីវៈចម្រុះនិងជានាយកផ្នែកវិទ្យាសាស្ត្រនៃអង្គការសម្ព័ន្ធភាពសត្វព្រៃនិយាយថាព្រៃឈើមួយចំនួននៅប្រទេសវៀតណាមមិនមានឋានិកសត្វណាដែលមានទំហំធំជាងសត្វកំប្រុកនោះឡើយលោកបន្តថាការបំផ្លាញជីវិតសត្វព្រៃដ៏ធំធេងបែបនេះនឹងធ្វើឲ្យមានផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ប្រព័ន្ធអេកូឡូជីឬប្រព័ន្ធការពារបរិស្ថានទាំងមូលរបស់ព្រៃឈើលោក Thomas Gray បន្តថាវិបត្តិនៃការដាក់អន្ទាក់នេះគឺជាបញ្ហាដ៏អាក្រក់បំផុតនៅក្នុងប្រទេសវៀតណាមនិងឡាវប៉ុន្តែវាកំពុងកើនឡើងនៅក្នុងប្រទេសកម្ពុជាភូមាឥណ្ឌូនេស៊ីនិងប្រទេសថៃជាដើមលោកនាងជាទីមេត្រីក្រុមអ្នកបរិស្ថានព្រមានថាការសាងសង់ទំនប់វារីអគ្គិសនីជាបន្តបន្ទាប់នៅលើដងទន្លេមេគង្គរបស់ក្រុមហ៊ុនចិនដោយពុំមានការសិក្សាវិតម្លៃពីផលប៉ះពាល់បរិស្ថានឲ្យបានត្រឹមត្រូវកំពុងបណ្ដាលឲ្យមានការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរដល់ជំរកសត្វត្រីនិងជីវៈចម្រុះនៅតាមអាងទន្លេមេគង្គនេះបាទសូមអញ្ជើញលោកនាងទស្សនាវីដេអូអមដោយការរៀបរាប់របស់អ្នកស្រីស្ងួនអមរាជុំវិញរឿងនេះដូចតទៅទន្លេមេគង្គគត់គង់នៅធនធានជលផលដែលអាចចិញ្ចឹមជីវិតប្រជាជនរាប់លាននាក់នៅក្នុងតំបន់ប៉ុន្តែការនេះកំពុងតែប្រែប្រួលដោយសារតែការសាងសង់ទំនប់វារីអគ្គិសនីរបស់ប្រទេសចិនដែលស្ដែងឲ្យឃើញពីការគ្រប់គ្រងទាំងផ្នែកធនធានធម្មជាតិនិងទាំងវិស័យការទូតរបស់ក្រុងប៉េកាំងមកលើប្រទេសជិតខាងរបស់ខ្លួននៅតំបន់អាស៊ីអាគ្នេយ៍បាទទន្លេមេគង្គមានប្រភពចេញមកពីខ្ពង់រាបទីបេហូរកាត់តាមប្រទេសមីយ៉ាន់ម៉ាឡាវថៃកម្ពុជានិងប្រទេសវៀតណាមប៉ុន្តែប្រទេសចិនដែលស្ថិតនៅភាគខាងលើនៃខ្សែទឹកគឺជាអ្នកគ្រប់គ្រងលំហូរទឹកទន្លេក្រុមអ្នកបរិស្ថានព្រមានថាការសាងសង់ទំនប់វារីអគ្គិសនីបណ្ដាលឲ្យមានការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរដល់ជំរកសត្វត្រីព្រមទាំងធ្វើឲ្យប្រជាជនរាប់ម៉ឺននាក់ត្រូវផ្លាស់ទីលំនៅដោយសារតែទឹកជំនន់បីអត់ក៏ហោដែរពួកខ្ញុំដល់មានការងារធ្វើឲ្យមានដីធ្វើចំការគេទេឲ្យតែនៅទទួលធូរក្រុមហ៊ុនចិនកំពុងវិនិយោគទឹកប្រាក់រាប់ពាន់លានដុល្លារសម្រាប់គម្រោងសាងសង់ទំនប់វារីអគ្គិសនីថ្មីទាំងនេះប៉ុន្តែក្រុមហ៊ុនទាំងនេះបានខកខានមិនបានធ្វើការសិក្សាវិយតម្លៃអំពីផលប៉ះពាល់បរិស្ថានឲ្យបានត្រឹមត្រូវនោះទេ
បាទលោកនៅនាងជាទីមេត្រីនៅខេត្តកោះកុងឯណោះវិញតំណាងអយ្យការអមតឡាការខេត្តនេះបានកោះហៅពលរដ្ឋ2នាក់នៅថ្ងៃទី22ខែឧសភានេះឲ្យឆ្លើយបំភ្លឺជុំវិញករណីវិវាទដីធ្លីតាមបណ្ដឹងរបស់ក្រុមហ៊ុន Union Development Group ក្រុមហ៊ុនឯកជននេះបានប្តឹងទៅតុលាការខេត្តកោះកុងទាមទារឲ្យពលរដ្ឋទាំង2គ្រួសារនេះរុះរើផ្ទះនិងរបងចេញពីទីតាំងដីដែលក្រុមហ៊ុនអះអាងថាជាកម្មសិទ្ធិរបស់ខ្លួនក៏ប៉ុន្តែទាំងលោកស្រីលាវភួងនិងលោកអុកសារ៉នអុកសាវ៉នដែលជាម្ចាស់ដីទាំងនោះអះអាងដោយគ្នាថាពួកគាត់មានការព្រួយបារម្ភយ៉ាងខ្លាំងអំពីការបណ្ដេញចេញដោយបង្ខំក្រោយពេលដែលតំណាងអយ្យការប្រាប់ពួកគាត់ថាពួកគាត់គ្មានសិទ្ធិទាមទារសំណងតាមការចង់បានរបស់ខ្លួនឡើយលោកស្រីលាវភួងថាដីភូមិនិងផ្ទះរបស់លោកស្រីក្នុងភូមិព្រៃស្មាច់មាន2កន្លែងក្នុងនោះមួយកន្លែងត្រូវបានព្រមព្រៀងទទួលយកសំណងពីក្រុមហ៊ុនរួចហើយចំណែកដីភូមិនិងផ្ទះមួយកន្លែងទៀតដែលបានកាន់កាប់តាំងពីឆ្នាំ1989និងកំពុងរស់នៅសប្តាហ៍នេះក្រុមហ៊ុនចិនបានផ្ដល់សំណងមិនបានផ្ដល់សំណងអ្វីឡើយប៉ុន្តែបែរជាប្តឹងទៅតុលាការបង្ខំឲ្យលោកស្រីចាកចេញពីទីនោះទៅវិញអាស៊ីសេរីនៅមិនទាន់អាចសុំតំណែងតំណងបំភ្លឺបញ្ហានេះពីតំណាងអយ្យការអមតុលាការខេត្តកោះកុងលោកអ៊ីវត្រៃបានទេនៅថ្ងៃទី22ខែឧសភាចំណែកតំណាងក្រុមហ៊ុន Union Development Group យុសំតូក៏បានមិនអាចតាក់ទងបានដូចគ្នាមន្ត្រីប្រឹក្សាច្បាប់គម្រោងពន្ធនាគារនៃអង្គការសិទ្ធិមនុស្សលីកាដូលោកហ៊ូអ៊ីនថ្លែងថាពលរដ្ឋទាំង2គ្រួសារទទួលនៅភាពអយុត្តិធម៌ជាខ្លាំងនៅក្នុងសំណុំរឿងនេះព្រោះដីដែលពួកគាត់បានព្រមព្រៀងទទួលយកសំណងពីក្រុមហ៊ុនគឺជាដីទីតាំងផ្សេងផ្សេងមិនមែនជាទីតាំងដីដែលពួកគាត់កំពុងរស់នៅសប្តាហ៍ថ្ងៃនេះទេប៉ុន្តែក្រុមហ៊ុនបាយជាបានប្រើប្រាស់ប្រព័ន្ធតុលាការដើម្បីចាត់ការទៅលើប្រជាពលរដ្ឋទៅវិញលោកថានេះគឺជាការអនុវត្តផ្ទុយទៅនឹងគោលការណ៍របស់រដ្ឋាភិបាលក្នុងការដោះស្រាយវិវាទដីធ្លី